ំអញ្ជើញបេក្ខជនគូវគ្គទី3គូទី1គឺលោកស៊ីប៊ុនថៃនិងលោកឃឹមសុខេងឡើងវេទិកាប្រធានបទសម្រាប់គូវគ្គទី3គូទី1នេះគឺអ្នកដឹកនាំល្អគឺធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិកតើអ្នកដឹកនាំល្អគឺពិតជាធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិកមែនឬទេដើម្បីឆ្លើយនឹងសំណួរនេះគឺលោកស៊ីប៊ុនថៃឈរនៅក្នុងបេក្ខជនខាងស្របហើយចំពោះលោកឃឹមសុខេងគឺឈរនៅក្នុងបេក្ខជនបដិសេធសូមបេក្ខជនទាំងពីរនិងគណៈកម្មការវាយតម្លៃត្រៀមសូមបេក្ខជនទាំងពីរទៅចាំថាពេលឡើងប្រកួតគឺត្រូវតែប្រកាន់ជំហរឲ្យច្បាស់ច្បាស់លាស់ក្នុងនាមជាអ្នកគ្រប់គ្រងឬជាអ្នកបដិសេធហើយនិយាយឲ្យចំចំប្រធានបទវគ្គទី1គឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធម្នាក់3នាទីពេលឮសំឡេងជួងមានន័យថាអស់ហើយជាដំបូងសូមអញ្ជើញបេក្ខជនគ្រប់គ្រងឡើងបញ្ជូនសារគ្រប់គ្រងប្រធានបទអ្នកដឹកនាំល្អគឺធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិករយៈពេល3នាទីហើយបេក្ខជនអាចមានសេរីភាពក្នុងការអង្គុយនិយាយឬក៏ដើរនិយាយគឺជាសេរីភាពអូខេសូមអញ្ជើញរយៈពេល3នាទីបាទអរគុណវគ្គចុងក្រោយឬក៏វគ្គបន្ទាប់អត់ទាន់ដឹងតែចង់ជួបជាមួយគាត់យូរហើយគឹមសុខហេងបាទគាត់ជាដូចជាមិត្តភក្តិដែរនៅជាមួយគ្នាយូរបើក្រុមហ៊ុនជាមួយគ្នាដួលជាមួយគ្នាមួយសាដែរឥឡូវមកជួបគ្នាថ្ងៃនេះដូចបងប្អូនអត់អីទេបាទអរគុណប្រធានបទនេះគឺប្រធានបទដែលខ្ញុំកំពុងធ្វើរាល់ថ្ងៃខ្ញុំគ្រប់គ្រងប្រធានបទនឹងទៀងស្រង់អ្នកដែលដឹកនាំល្អគឺជាឪពុកម្ដាយរបស់បុគ្គលិកជាទូទៅពាក្យស្លោកយើងតែនិយាយថាពីបរមរាណនៅផ្ទះម្ដាយទីទៃនៅព្រៃម្ដាយតែមួយចឹងពេលនេះគឺយើងនៅក្នុងព្រៃនៅក្រុមហ៊ុនមួយខ្ញុំជាអ្នកដឹកនាំខ្ញុំតែងចាត់ទុកបុគ្គលិកទាំងអស់រាប់រយនាក់ដែលនៅក្រោមបញ្ជារបស់ខ្ញុំតែតាមពិតគាត់មិនមែនជាបុគ្គលិកគាត់គឺជាដៃគូរបស់ខ្ញុំគាត់អត់ដែលស៊ីប្រាក់ខែខ្ញុំមករៀលទេបាទមានអង្គុយនៅទីនេះច្រើនគ្នាដែរមកចឹងខ្ញុំស្រឡាញ់រាប់អានគាត់ដូចជាកូនរបស់ខ្ញុំចឹងបើអ្នកណាប្អូនខ្ញុំហៅប្អូនអ្នកណាបងហៅបងអ្នកណាអាយុតិចច្រើនរបស់ខ្ញុំខ្សែលើស្ទើរ5ដែរបាទទី2បានន័យថាអ្នកណាក៏ដោយឲ្យតែមកដល់ក្រុមហ៊ុន ISA យើងតែងតែគ្រប់គ្រងគាត់ជានិច្ចដូចជាមកពីកូរ៉េមកពីថៃគាត់មកស្នាក់នៅក្រុមហ៊ុនខ្ញុំក៏ខ្ញុំជូនគាត់ស្នាក់នៅនឹងដែរបាទមួយទៀតតាកតងជាមួយនឹងការលើកទឹកចិត្តខ្ញុំតែងលើកទឹកចិត្តគ្រប់គ្នាបាទបើសិនជាគាត់មានធុរៈមានបញ្ហាអីខ្វះឡានជីខ្វាយខ្ញុំតែងតែឲ្យគាត់យកទៅឲ្យជាថវិកាអ្នកណាខ្វះលុយទៅរៀនឲ្យគាត់ទៅរៀនបាទជំរុញគាត់ទាំងអស់ដូចជាកូនបង្កើតចឹងចឹងធ្វើអីក៏ដោយបើយើងឲ្យតម្លៃគាត់គាត់នឹងឲ្យតម្លៃយើងជានិច្ចបាទមួយទៀតយើងតែងតែគិតថាគាត់គឺជាអ្នកដែលជួយយើងវិញទេមិនយើងជួយគាត់ទេចឹងភាគច្រើនខ្ញុំតែងចែករំលែកខ្ញុំជួយគាត់មុនខ្ញុំអត់ដែលគិតពីអ្វីយើងចង់បានអ្វីគឺយើងត្រូវជួយមនុស្សមុនជួយគេមុនគេនឹងជួយយើងតាមក្រោយបាទហើយមួយទៀតតាកតងជាមួយនឹងការកំហុសខុសឆ្គងទោះបីគាត់ធ្វើខុសយ៉ាងម៉េចក៏ដោយយើងនៅតែណែនាំគាត់នៅតែទូមានព្រមប្រដៅគាត់ដូចជាកូនបង្កើតរបស់យើងបាទបើសិនជាគាត់ធ្វើខុសយើងនឹងប្រាប់គាត់ថាកែមកយ៉ាងនេះធ្វើទៅយ៉ាងនេះវិញធ្វើចឹងអត់ទៅល្អទេបាទអញ្ចឹងគាត់កែហើយនេះដែលខ្វះចំណេះវិជ្ជាខ្វះអ្វីផ្សេងៗយើងបញ្ជូនគាត់ទៅរៀនបន្ថែមយើងមើលគាត់តាំងពីព្រឹកទល់ល្ងាចទោះបីខ្ញុំអត់បានចូលក្រុមហ៊ុនក៏ដោយខ្ញុំនៅតែមើលតាមកាមេរ៉ាមើលទៅអ្នកណាមកខ្លះអ្នកណាក្រោកទាន់អ្នកណាមានបញ្ហាឈឺស្កាត់អីផ្សេងៗយើងឲ្យអ្នកជួយមើលគ្នាទាំងអស់គ្នានេះជាកត្តាដែលថាយើងជាអ្នកដឹកនាំយើងធ្វើគំរូល្អយើងគឺជាឪពុកម្ដាយរបស់អ្នកដែលនៅបុគ្គលិកឬក៏ដៃគូឬក៏អ្នកណាដែលនៅជាមួយយើងយើងចាត់ទុកជាកូនទាំងអស់គ្នាបាទសូមអរគុណបាទឈានចូលដល់បេក្ខជនបដិសេធសូមឡើងបញ្ជូនសារបដិសេធលើប្រធានបទអ្នកដឹកនាំល្អគឺជាឪពុកម្ដាយនៃបុគ្គលិកសូមអញ្ជើញរយៈពេល3នាទីគណៈសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គសូមគោរពគណៈចៅក្រមសូមគោរពបងប្អូនទាំងអស់ជាពិសេសលោកហៅច័ន្ទរដ្ឋាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះតាកតងទៅនឹងប្រធានបទនេះខ្ញុំយល់ឃើញចេះយល់ឃើញថាអ្នកដឹកនាំល្អមិនចាំបាច់
ត្រូវតែធ្វើខ្លួនជាឪពុកម្ដាយបុគ្គលិកទេនៃនេះគឺមានន័យថាខ្ញុំបដិសេធគឺខ្ញុំបដិសេធហេតុអីបានជាដូច្នេះពីព្រោះបើសិនជាយើងមើលប្រធានបទអ្នកដឹកនាំល្អនៅក្នុងស្ថាប័នឬក៏នៅក្នុងក្រុមហ៊ុនបើសិនជាក្រុមហ៊ុននឹងជាក្រុមហ៊ុនឬសំទោសស្ថាប័ននឹងជាស្ថាប័ន non profit អានឹងប្រហែលជាយើងមានបេះដូងមានមនោសញ្ចេតនាច្រើនអានឹងប្រហែលជាមិនសូវអីម៉ានទេតែបើសិនជាយើងជាអ្នកដឹកនាំល្អនៅក្នុង corporate business នៅក្នុងវិស័យឯកជននៅក្នុងក្រុមហ៊ុនដែលគិតពីនិរន្តរភាពគិតពីការវិនិយោគទៅលើបច្ចេកវិទ្យានិងប្រព័ន្ធនៃការគ្រប់គ្រងដឹកនាំដើម្បីមាននិរន្តរភាពហើយនឹងប្រាក់ចំណេញទៅថ្ងៃមុខបើសិនជាយើងទុនភ្លុនពេកក៏មិនបានពោលឲ្យខ្លីអ្នកដឹកនាំល្អប្រកាន់ភ្ជាប់នៅគោលការណ៍ច្បាប់ក្រុមហ៊ុនជាគោលបើគាត់ជាអគ្គនាយកគាត់នៅក្រោមការគ្រប់គ្រងរបស់ក្រុមប្រឹក្សាពិបាលក្រុមប្រឹក្សាពិបាលអាចជាតំណាងរបស់ម្ចាស់ភាគហ៊ុនគឺភាគហ៊ុននឹកអញ្ចឹងមានន័យថាគាត់ជាអគ្គនាយកគាត់មានតួនាទីគិតអំពីនិរន្តរភាពរបស់ស្ថាប័នជាការពិតរឿងទឹកចិត្តសន្តោសប្រណីប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាគឺល្អប៉ុន្តែបើសិនជាគាត់ផ្ដោតទៅលើតែចំណុចហ្នឹងហើយចង់បញ្ចប់គាត់មិនហ៊ានធ្វើការវះកាត់ដោយផ្អែកទៅលើមនោសញ្ចេតនាផ្ដោតទៅលើក្តីស្រឡាញ់អាហ្នឹងគឺខ្ញុំមើលឃើញថាវាមិនខុសទេឲ្យខុសទាំងស្រុងខុសដាច់គឺវាមិនខុសទេប៉ុន្តែសួរថាប៉ុណ្ណឹងគ្រប់គ្រាន់អត់គឺអត់ទេអញ្ចឹងដូច្នេះអ្នកដឹកនាំល្អនៅក្នុងស្ថាប័នឯកជនដែលយើងគិតអំពីនិរន្តរភាពគិតអំពីផលប៉ះពាល់ជីវិតជំនាញច្រើននេះគឺមិនចាំបាច់ត្រូវធ្វើជាមេដាបៃតារបស់បុគ្គលិកទេហើយមេដាបៃតានេះទៀតសោតគឺមានមេដាបៃតាល្អនិងមេដាបៃតាសាមញ្ញធម្មតាដែរហើយខ្ញុំនឹងធ្វើការបកស្រាយទៀតអរគុណបាទឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយហើយក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលគឺសូមធ្វើការចាប់ផ្ដើមសួរមុនខាងបេក្ខជនគាំទ្របានគាំទ្រថាអ្នកដឹកនាំល្អត្រូវធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិកពាក្យខ្មែរបាននិយាយថាកាលណាយើងយល់ញាតគឺឃ្លាតច្បាប់អញ្ចឹងបើសិនជាយើងតាំងខ្លួនធ្វើជាឪពុកម្ដាយអ្នកដឹកនាំធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិកតើស្ថាប័នអាចឲ្យមានច្បាប់ទម្លាប់យ៉ាងដូចម្ដេចសូមអញ្ជើញបេក្ខជនគាំទ្រឆ្លើយឲ្យពេល3នាទីសូមអញ្ជើញបាទអរគុណនៅសំណួរដ៏ល្អមែនទែនបាទដែលខ្ញុំអនុវត្តរាល់ថ្ងៃប្រទេសត្រូវមានច្បាប់គ្រួសារត្រូវមានវិន័យជារឿងត្រឹមត្រូវក្រុមហ៊ុនមួយបើសិនជាយើងអត់ថែរក្សាបុគ្គលិកទេបុគ្គលិកនឹងរត់ចោលយើងអញ្ចឹងបើសិនជាយើងសិក្សាពីក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនស្តង់ដាយើងមានតាំងពីបទបញ្ជាផ្ទៃក្នុងមានថ្ងៃឈប់សម្រាកបាទមានកិច្ចសន្យាប្រមាណឆ្នាំប្រាក់ខែត្រូវឡើងយ៉ាងម៉េចយើងធ្វើតាមគោលការណ៍ហ្នឹងតែឪពុកម្ដាយអត់អាចខុសដៃយកដៃខុសជើងយកជើងបានទេបើសិនជាយ៉ាងហ្នឹងងាប់អស់ហើយកូនយើងយើងមើលឪពុកម្ដាយអ្នកណាដែលចង់បោះបង់កូនចោលអ្នកណាដែលស្អប់កូនបង្កើតកូនមកហើយអ្នកណាស្អប់កូនយើងអញ្ចឹងក្រុមហ៊ុនមួយដូចគ្នាគាត់មកនៅជាមួយយើងអត់ស៊ីប្រាក់ខែយើងផងហើយយើងខត់ដៃយកដៃខត់ជើងយកជើងត្រូវដេញគាត់ចោលឲ្យគាត់អត់ការងារតើអ្នកណាកំសត់យើងជាដូចខ្ញុំមកពីអ្នកបាត់ដំបងខ្ញុំអ្នកកូនអ្នកស្រែចំការខ្ញុំមករៀនចប់អនុបណ្ឌិតបណ្ឌិតនៅភ្នំពេញនេះគឺដោយសារមានអ្នកថែទាំខ្ញុំដែរគឺខ្ញុំនៅវត្តអញ្ចឹងភាកច្រើនខ្ញុំដឹងខ្លួនខ្ញុំច្បាស់លាស់អញ្ចឹងខ្ញុំត្រូវគិតថាខ្ញុំជាអ្នកដឹកនាំល្អពេលថ្ងៃនេះគឺខ្ញុំចាត់ទុកបុគ្គលិកដូចជាកូនរបស់ខ្ញុំទាំងអស់មានថាគាត់មានចេះអសរចេះអសរខ្វះជំរោគស្នាក់នៅឬខ្វះអ្វីទាំងអស់ខ្ញុំតែងតែគ្រប់គ្រងតាមលក្ខខណ្ឌមួយហៅថាមនោសញ្ចេតនាខាងក្រៅយើងប្រើបេះដូងធ្វើការយើងអត់ប្រើអំពើហិង្សាឬក៏ដាច់អហង្ការណាមួយអញ្ច
chia sẻ khi nhóm tay anh đây sở lãnh chạy chung đó nè để nói chung vinh mình tha tập bọc lực rưu có nét đó tay thế để nói chung vinh khi nhóm chạy đồng lệch bọt tì xót xinh xinh ngờ lưu chạy để mình nụ rộp mơ nè bê đầm rong tư mà đong mà đong và bê đá chạy đồng lệch địa tôn phần này lua phần nọt cùng nết rưu có thừa với xinh xinh khi nhóm kết tha quát đôi chữ bọc lực khi nhóm quát cứ chia côn rồi bọc khi nhóm chân khi nhóm tay anh ta bắt đầu là nụ xa nạ để lo lo cứ tay anh ta nôm phá lâu quạt tì muối tầm rong tư quát ở tha riêng nhằng mách bàn bà kẻ chênh thư ca nghĩa ấy lõ trong rô xí bà cồm hôn ấy đầm nà cả lõ bởi dưỡng bọt bì xót môn chân nghĩa đầy nôm lõ tôi chặt tốc bọc cả lực tiếng ơ chia con chào chênh nịch bạc xông bà con chân xùm mẹp bài kỳ chân con trô chưa bà to xông chlong tơ khang bà chân bà đi sát bình mặt đồng bà nét đắc nôm mình thua khuôn chìa phông bà đai nì bọc cả lực chặt tục bốc cả lực chia nẹ đợt tì. Ta thơ mách đàm mây oi bốc cả lực miên phiếp chia mà chạc cả. Chặt tục cổng hôn đô chìa cổng hôn đồ bọc luôn, nâng khom oi ọc bì xa mặt tập hiệp, xong chơi nhạc bê bây này tì. Bọn ọc bê đợt tớ xong tầm lãnh xong lên tích bọn. Đàm mây lực để xây. Ở con lục rõ thá, con xua xùm luôn ý lọ nè. Ta đẩy lái dương ឲ្យ ស៊ី ជម្រៅ ជាង នឹង តិច ទៀត ថា អ្នក ដឹក នាំ ល្អ នៅ ក្នុង ស្ថាប័ន វា អត់ ចាំ បាច់ អី ដែល ត្រូវ ទៅ ធ្វើ ឪពុក ម្ដាយ បុគ្គលិក ទេ វា អត់ ចាំ បាច់ ពេល ខ្លះ យើង ចាយ ពេល ទៅ ធ្វើ ទៅ គិត អា រឿង ដែល មិន ចាំ បាច់ ព្រោះ អ្នក ដឹក នាំ ល្អ បាត់ ហើយ នឹង អ្នក ដឹក នាំ ល្អ គាត់ មាន ចិត្ត ល្អ còn miễn ca kết là o, còn miễn thọ mà đá cả na con tại đất non sẽ thả bắn, còn miễn à cẩm nết bao con, vision bao con, pe sơn nặng bao con nó cứ là o rồi vậy, chẳng nẹt đất non là o, con bạc căn chọp nơi chụp bắp chỉ cô để trong lực lang tì mùi, tì pí rách chân na sầm pon on ca chặt tăng là bao con chụp bắp nè na khó sống tốt, nè nà thư ấy, nè nà thư ấy, nè nông ra chân nà sống bọn bọn gọt là ồ. Hãy gọt chân nét đất nông là ồ nâng, gọt miên prung vì hiệt thoa bọn gọt ấy được trong bàn lực làng đài. Chạy xa đành, lực cú cầm ướn ở Tây Tạ gọt nơi xì chê xì xì. Gọt chân nét đi bệt cho nàm tới của gọt bằng hai anh ta gọt nơi xì chê xì xì ní gọt dô chúc bắp chì cầu. Hãy bọn bọn sạch nhiệt cứ miên mà nét mà nâng ní. Bạn nói xua tha, hẹt ấy bạn chỉ bốc cả lực xì chê xì xì chỉ trả ơn. Xong bây thật xong tới bọn xây nè nó có rùm lực ẩm phí. Côn đầm lấy rồi bọn lực cú cầm ơn đại. Ní miên này tha, cót chỉ nẹ đất nôm là ó. Cót miên mê ta thó, cót miên côn đầm thó. Cót ạ nà vọt tới tam chú bắp, tới tam côn đầm lấy. Xin nô rồi bọn sẽ thả bàn rồi trả hơi. À vậy để dương trời dục chất tục đã dương tánh để chọn ở bốc cả lực chặt tục cồm hôn đôi chia rồi bọc luôn sẽ lành miên phiếp chứ mà chả còn đây nhầm chưa tha nơi bế để dương chặt tục bốc cả lực chia mà nu sầm khăn rồi bọc sẽ thả bán dương ôi phiếp sầm khăn tới quạt ôi ở nà cốt tới quạt ôi quạt miên cái đây sừng khâm cho mùi dương ôi quạt miên ở nà cốt cho mùi dương nu hai cứ chia đầm lấy nâng phiếp chứ mà chả để quạt thở miên dương ao ownership chui bật đâu bật đá ở con miên ownership ở miên phiệp chưa mà trả chui con ở miên ca từ tua kho tra lư ca nghe bảo con hay áp bị vắt nỡ ở chip rồi bảo con chỉ môi nâng cầm hồn môi tiết ở con miên tụm nua kho tra ruộng chỉ môi nâng giả tháp bắn nông phiệp chưa đại cứu ruộng thằng ngọc nè ở con bà xong cho lòng từ sụm nua môi tiết chụp bút bay cái chân bạn để sai đặt đá nếu phê đại nạn đặc nòm mình thơ luôn chìa phụng mà đài nì bọc cả lận. Cả đọc đô bọc cả lận, rứa có bánh chốc bọc cả lận đòi khám yên bản ô dình chê tà nà. Ta ở bạ giá ca nghề, nâng ca lước tắc chân bọc cả lận, nâng tơ chìa giang nà, xong một chừng. Xong nô đi, lõ. Bà sân chỉ dương khơi bọc cả lận, đại quát. Phơi khó rứ có quát ạ sử mắt đập hiệp
គាត់មិនបាន perform មិនបានអនុវត្តទៅតាមទួលនីតិនឹងការទទួលខុសត្រូវជាយោបល់របស់ខ្ញុំទី1គឺមើលខ្លួនយើងជាអ្នកដឹកនាំសិនពេលខ្លះយើងថាគាត់ខ្វះខាតប៉ុន្តែយើងមានផែនការច្បាស់លាស់ជាក់លាក់ឲ្យគាត់ហើយឬនៅយើងមានការបណ្ដោះបណ្ដាលឲ្យគាត់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញដែរឬទេហើយបើសិនជាយើងមើលថាអ្នកដឹកនាំល្អបើសិនជាយើងឃើញបុគ្គលិកដែលគាត់ខុសហើយយើងនៅតែគ្រប់គ្រងយើងនៅតែទុកនៅតែលើកទឹកចិត្តឲ្យគាត់នៅដដែលឬក៏មានរង្វាន់សួរតើតើវាប៉ះពាល់ទៅដល់អារម្មណ៍របស់បុគ្គលិកដទៃទៀតយ៉ាងម៉េចពេលនោះយើងនឹងคลายទៅជាអ្នកដឹកនាំដែលលំអៀងពេលដែលលំអៀងលែងល្អបាត់មែនទេបងប្អូនបាទអញ្ចឹងតាកតងទៅនឹងចំណុចនេះអ្នកដឹកនាំល្អគឺយកអីមកវាស់សម្រាប់ការលើកទឹកចិត្តបុគ្គលិកទី1គាត់ចូលមកគាត់មានទួលនីតិនឹងការទទួលខុសត្រូវរបស់គាត់ក្នុងតំណែងអីគេទី2គាត់ចូលមកធ្វើការគាត់មាន JD របស់គាត់មាន job description របស់គាត់មាន KPI របស់គាត់មែនទេបងប្អូនអញ្ចឹងពេលដែលយើងធ្វើការវាយតម្លៃបុគ្គលិកអ្នកដឹកនាំប្រកាន់គោលការណ៍នឹងជាធំច្បាប់យុត្តិធម៌ផ្ដល់សេរីភាពផ្ដល់តម្លៃឲ្យបុគ្គលិកដែលគាត់ធ្វើបាននូវលទ្ធផលល្អអញ្ចឹងការបង្ហាញនូវភាពត្រឹមត្រូវនេះផ្ទុយទៅវិញវាជាការលើកទឹកចិត្តធំណាស់ចំពោះបុគ្គលិកទាំងអ្នកធ្វើល្អទាំងអ្នកដែលធ្វើមិនបានលទ្ធផលក៏គាត់មើលឃើញខ្លួនគាត់ដោយយុត្តិធម៌ដែរទាំងអស់នេះគឺជាតម្លៃគឺជាតម្លៃហើយខ្ញុំមើលឃើញថាអ្វីទាំងអស់គឺយើងអាចធ្វើឲ្យកើតឡើងក្នុងនាមយើងជាអ្នកដឹកនាំល្អយើងផ្ដល់នូវក្តីសង្ឃឹមផ្ដល់នូវទស្សនៈឲ្យគាត់មើលឃើញថាហេតុអីបានជាគាត់មកធ្វើការជាមួយយើងគាត់ឌូតលាស់ជាមួយយើងផងដែរនេះគឺជាចំណុចសំខាន់សូមអរគុណបាទឈានទៅបេក្ខជនគាំទ្រវិញម្ដងតើតើនឹងសំណួរទី2នៅពេលដែលខាងគាំទ្រយល់ថាអ្នកដឹកនាំល្អគឺត្រូវតែធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិកធម្មតាជាឪពុកម្ដាយទោះបីជាមានកូនខុសឬក៏មិនត្រឹមត្រូវយ៉ាងណាក៏ម្ដាយបោះបង់អញ្ចឹងនៅពេលដែលអ្នកដឹកនាំធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិកដូច្នេះតើនៅពេលដែលបុគ្គលិករបស់ខ្លួនមិនល្អឬក៏ធ្វើខុសតើនៅក្នុងក្រុមហ៊ុនរបស់លោកអាចដូរដែរឬទេព្រោះអ្វីបាទអរគុណសំណួរនេះល្អមែនទែនបាទតាកតងយើងជាឪពុកម្ដាយយើងតែងតែគិតថាខ្នងដៃក៏សាច់បាតដៃក៏សាច់យើងអត់អាចកាត់ចោលមួយទេបើសិនជាយើងកាត់មួយណាចោលវានឹងខុសពីធម្មជាតិអញ្ចឹងតាកតងនឹងបុគ្គលិកទាំងអស់ក្នុងក្រុមហ៊ុនបើសិនជាគាត់មានកំហុសខុសឆ្គងប្រះចាក់បទបញ្ជាផ្ទៃក្នុងឬក៏មានច្បាប់អីតាក់តែងយើងហៅគាត់មកណែនាំយើងមាន first warning ព្រមានលើកទី1ព្រមានលើកទី2ព្រមានលើកទី3បាទហើយចាំយើងយកគាត់មកកែតម្រូវមកសាធិស្ថាបនាតាយើងអាចឲ្យគាត់នឹងបន្តការងារបានទេគ្រាន់តែដូរតំណែងសិនពីតំណែងមួយដែលគាត់បានខុសឆ្គងកុំឲ្យប៉ះពាល់ដល់អតិថិជនយើងបដូរគាត់មកតំណែងមួយទៀតដើម្បីធ្វើការនៅក្នុងក្រុមហ៊ុនឬក៏ព្យួរសិនក៏បានទុកគាត់មួយឡែកសិនអញ្ចឹងកត្តាដែលយើងចង់ជួយកូនយើងបើសិនជាឆ្លោះគ្នាយើងអត់ទៅកាន់ជើងកូនគេទេមែនទេបងប្អូនយើងកាន់ជើងកូនគេហើយអាកូនយើងហើយដោយពាក្យចាស់លោកពលថាសសើគោគេអត់បានប្រើទេបើសសើគោយើងមិនបានប្រើនេះជាកត្តាសំខាន់ហើយមួយទៀតបុគ្គលិកជួនកាលគាត់ជាកូនគាត់អត់ទាន់ដឹងអីទាំងអស់ដូចជាក្មេងបៀមដៃគាត់តែងតែខុសឆ្គងបន្តិចបន្តួចតែងតែមានរឿងអអន់សពន់ចិត្តយើងមិនទៅបន្ទោសគាត់មិនទៅដាក់កំហុសទៅលើគាត់ធ្ងន់ធ្ងរពេកធ្វើយ៉ាងម៉េចយើងរក្សាគាត់មិនឲ្យបាត់បង់បុគ្គលិកណាមួយនៅក្នុងក្រុមហ៊ុនយើងមិនអោយគាត់បាត់បង់ជាដាច់ខាតយើងអាចផ្លាស់ប្ដូរតួនាទីគាត់ទៅកន្លែងផ្សេងទៅគាត់ម្ដុំសិនឲ្យគេធ្វើជំនួសសិនឬក៏យកគាត់ទៅរៀនសូត្រនៅកន្លែងណាមួយឲ្យឆ្ងាយផុតពីគេកុំអោយមានគេឈ្មោះស្អុយអាក្រក់ដល់គេផ្សេងដូចត្រីមត្រកបើស្អុយមួយគេថាស្អុយទាំងអស់យើងកុំអោយស្អុយយើងដកអាមួយនឹងចេញទៅទុកឆ្ងាយសិនហើយចាំគាត់បាត់ក្លិនស្អុយចាំយកគាត់ចូលមកវិញបាទសូមអរគុណ
បាទជាវគ្គបន្តឈានដល់អ្នកចូលរួមអាចសួរមួយអ្នកមួយសំណួរបានសួរខាងម្នាក់គឺស្របឬក៏ម្នាក់ទៀតគឺខាងបដិសេធសូមអញ្ជើញលើកម្នាក់មួយសំណួរខ្ញុំចង់សួរទៅខាងបេក្ខជនខាងស្របចង់សួរសំណួរមួយថាតើអ្នកដឹកនាំល្អដែលថាដឹកនាំដែល take care ចំពោះបុគ្គលិកខ្លួនឯងនិងថ្នាក់ថ្នមចំពោះបុគ្គលិកខ្លួនឯងនឹងខ្លាំងពេកអាចធ្វើឲ្យបុគ្គលិកខ្លួនឯងនឹងមានអារម្មណ៍ថាមេគិតខ្វល់ពីយើងគ្រប់ពេលអញ្ចឹងតើបុគ្គលិកខ្លួនឯងនឹងអាចធ្វើការធូររលុងឬក៏មិនសូវខ្វល់ពីការងារយ៉ាងម៉េចហើយអាចធ្វើឲ្យមានផលប៉ះពាល់យ៉ាងម៉េចខ្លះចំពោះក្រុមហ៊ុនបាទនេះខ្ញុំឈ្មោះនូសុភ័ត្រាជានិស្សិតហើយសូមសួរទៅកាន់បេក្ខជនបដិសេធចា៎នេះខ្ញុំសង្ឃសួរថាតើលោកគ្រូយល់យ៉ាងណាចំពោះពាក្យស្លោកមួយដែលបានលើកឡើងថាអ្នកដឹកនាំគឺជាមាតាបិតានៃមនុស្សជាតិចា៎សូមអរគុណអរគុណច្រើនចំពោះកញ្ញាឥឡូវនេះយើងឈានទៅបេក្ខជនខាងស្របសូមមេត្តាឆ្លើយទៅនឹងសំណួររបស់បងប្អូនដែលសួរថាបើអ្នកដឹកនាំល្អតែងតែខ្វះខ្លាំងពីបុគ្គលិកធ្វើឲ្យបុគ្គលិកមានភាពទូរលុងនិងផលប៉ះពាល់ទៅខ្លះដល់ក្រុមហ៊ុនសូមអញ្ជើញរយៈពេល3នាទីបាទអរគុណបងប្អូនសំណួរនេះល្អណាស់ដែលបងហៅបងចឹងណាបើបងអាយុច្រើនជាងនៅក្នុងក្រុមហ៊ុនរបស់បងតែងតែជួបរឿងនេះច្រើនញឹកញាប់មែនទែនបាទតាមពិតក្រុមហ៊ុនដែលយើងបង្កើតឡើងមកយើងបានមានបច្ចុប្បន្នជាផ្ទៃក្នុងទី1យើងចុះបញ្ជីនៅក្រសួងមកណា MOC Ministry of Commerce ក្រសួងសេដ្ឋកិច្ចហើយអពាណិជ្ជកម្មបន្ទាប់មកក្រុមហ៊ុនយើងបង្កើតច្បាប់បច្ចុប្បន្នជាផ្ទៃក្នុងហើយពេលដែលគាត់ចូលធ្វើការយើងមានកិច្ចសន្យាការងារហើយចុងក្រោយសំខាន់គឺយើងមានជាការសាក់លបង probation 3ខែបើសិនជាឆ្លងកាត់ផុតអូខេផុតតែចំពោះរឿងកំហុសខុសឆ្គងយើងមិនប្រើមនោសញ្ចេតនាខ្លាំងពេកទេយើងប្រើទៅលើច្បាប់ក្រុមហ៊ុនទី1ទី2យើងមានបេះដូងអាណិតអាធំអាណិតអាសូរដល់គាត់គឺយើងមិនធ្វើឲ្យគាត់នឹងបានចិត្តពេកទេបើសិនជាយើងអនុវត្តកត្តាអ្វីមួយយើងត្រូវមានគោលការណ៍ដាក់ឲ្យគាត់ដូចជាគេហៅថា target ឬក៏គោលការណ៍ឧទាហរណ៍លក់ចុះណាលក់យើងដាក់គោលការណ៍ឲ្យគាត់បើសិនជាមួយខែ 100,000 ដុល្លារឲ្យគាត់លក់គាត់លក់អត់បានទេអញ្ចឹងយើងត្រូវមើល performance គាត់វាតម្លៃទៅលើគាត់គាត់ធ្វើបានដោយសារមូលហេតុអីមិនបានដោយសារមូលហេតុអីគាត់មកធ្វើការទៀងទាត់អត់របាយការណ៍គាត់ដែលសរសេរឲ្យយើងនឹងរបាយការណ៍ត្រឹមត្រូវអត់បោកប្រាស់កុហកគាត់ទៅក្រៅទៅផឹកតែកាហ្វេទៅលេងអុកទៅលេងអីផ្សេងៗការងារផ្ទាល់ខ្លួនអត់យើងនឹងមើលអញ្ចឹងតាកតងជាមួយនឹងឪពុកម្ដាយយើងមើលកូនល្អហើយតែយើងត្រូវមើលវិន័យគាត់ទៀតតើគាត់សំរុំថាជាកូនល្អឬទេបើសិនជាគាត់កូនល្អហើយយើងប្រើមនុស្សសញ្ចេតនាល្អតែបើគាត់កូនអាក្រក់ហើយយើងមិនប្រើមនុស្សសញ្ចេតនាលើសលប់ទេយើងត្រូវយកមានវិធានការដូចជាគ្រួសារមានវិន័យក្រុមហ៊ុនប្រទេសមានច្បាប់យើងអនុវត្តតាមច្បាប់ធ្វើយ៉ាងម៉េចឲ្យគាត់ចូលមកផ្លូវដែលយើងល្អដើរបានជាពិសេសយើងយកគាត់មកស្ថាបនាយើងមានបន្ទោសគាត់ក្នុងចំណោមមុខគេទាំងអស់គ្នាយើងនឹងហៅគាត់តែម្នាក់ឯងមកស្ងាត់ស្ងាត់មកជជែកគ្នានិយាយគ្នាតិចៗកុំឲ្យគាត់ដឹងមនុស្សយើងមិនស៊ីជោទេតែប្រអប់ខឹងមនុស្សយើងសុខចិត្តខ្មាស់មនុស្សម្នាក់មិនសុខចិត្តខ្មាស់នៅក្នុងចំណោមមនុស្សជាច្រើនទេបាទសូមអរគុណបាទអរគុណច្រើនហើយសូមអញ្ជើញបេក្ខជនបដិសេធតើលោកយល់យ៉ាងណាចំពោះទស្សនៈដែលថាអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិអរគុណសូមអញ្ជើញអរគុណ fan សំណួរនេះបើសិនជាយើងតាមដាន debate របស់លោកហៅចន្ទរថាដែលគាត់រៀបនេះពាក្យនេះគឺចេញពីគាត់អញ្ចឹងបើយើងនិយាយថាមាតាបិតាបង្កើតគាត់គឺជាអ្នកផ្ដល់កំណើតឲ្យយើងគាត់ជាអ្នកផ្ដល់កំណើតឲ្យយើងតែបើសិនជាយើងមើលថាអ្នកដឹកនាំគឺជាមាតាបិតារបស់មនុស្សជាតិនោះគឺសំដៅទៅលើអ្នកដឹកនាំសហគមន៍អ្នកដឹកនាំស្ថាប័នអ្នកដឹកនាំប្រទេសអ្នកដឹកនាំពិភពលោកហើយចេតនានៃចិត្តរបស់អ្នកដឹកនាំល្អគឺសាងពិភពលោកមួយដែលពោពេញទៅដោយសន្តិភាពសាងពិភពលោកមួយដែលពោពេញទៅដោយមនុស្ស
ដែលរស់ប្រកបដោយប្រយោជន៍មានន័យថាឲ្យសុខមកខ្លួនឯងផងឲ្យសុខទៅអ្នកដទៃផងហើយញ៉ាំងពិភពលោកនេះឲ្យកាន់តែមានភាពស្រស់បំព្រងទាំងបរិស្ថានទាំងសេដ្ឋកិច្ចទាំងពាណិជ្ជកម្មទាំងបច្ចេកវិទ្យារស់នៅក្នុងភាពសម្បូរបែបបងប្អូនរំភើបទេបើសិនជាយើងរស់នៅក្នុងពិភពលោកបែបនេះរំភើបទេប្រហែលអ្នករំភើបសំលឹកដៃបាទផ្ទះដៃអបអសាទរមួយអញ្ចឹងបើយើងនឹងរំភើបនៅក្នុងពិភពលោកបរិយាកាសបែបហ្នឹងចូលយើងម្នាក់ម្នាក់កំរងចាំឲ្យអ្នកដទៃធ្វើជាអ្នកដឹកនាំល្អហើយជាមេដារបស់យើងចូលធ្វើខ្លួនយើងឲ្យคล้ายទៅជាមេដារល្អរបស់អ្នកដទៃបានទេបងប្អូនប្រហែលអ្នកគិតតែខ្លួនឯងធ្វើមិនកើតសូមកុំលើកដៃបាទសូមផ្ទះដៃអបអរសាទរមួយទៀតពីមុនយើងធ្លាប់និយាយថាយើងគ្មានឱកាសយើងគ្មានឱកាសដោយសារប្រទេសយើងអភ័ព្វឆ្លងកាត់សង្គ្រាមច្រើនប៉ុន្តែឥឡូវនេះយើងគុំនិយាយថាគ្មានឱកាសតទៅទៀតបើកភ្នែកឡើងបើកថ្ងៃឡើងពិភពលោកផ្ដល់ឱកាសឲ្យយើងប្រព្រឹត្តនៅអំពើ2ទី1អំពើជាកុសលទី2អំពើជាអកុសលជោគជ័យគឺជាការជ្រើសរើសមិនមែនគឺជារឿងដែលយើងត្រូវរងចាំទេរឿងខ្លះយើងនិយាយនៅក្នុងជ្រុងតូចវាហាក់ដូចជាមានភាពងាយស្រួលប៉ុន្តែយើងនិយាយនៅក្នុងជ្រុងធំវាទាមទារឲ្យយើងជាមនុស្សដែលមានការទទួលខុសត្រូវខ្ពស់សូមអរគុណបាទអរគុណច្រើនសម្រាប់ឈានទៅវគ្គសួរឆ្លើយបានបញ្ចប់ហើយយើងឈានទៅដល់វគ្គសរុបខ្លឹមសារសូមអញ្ជើញបេក្ខជនគាំទ្រឡើងសរុបខ្លឹមសារប្រធានបទអ្នកដឹកនាំល្អគឺធ្វើខ្លួនជាឪពុកម្ដាយនៃបុគ្គលិករយៈពេល3នាទីសូមអញ្ជើញបាទអរគុណចុងក្រោយនេះខ្ញុំនៅតែគាំទ្រថាអ្នកដឹកនាំល្អគឺជាឪពុកម្ដាយនៃបុគ្គលិកបាទ 100% មូលហេតុអីឪពុកម្ដាយយើងតែងតែធ្វើគំរូឲ្យកូនចៅឧទាហរណ៍ថាគោលការណ៍2លើ3ឪពុកម្ដាយឬក៏អ្នកដឹកនាំត្រូវធ្វើឲ្យគេមើល2ដងសិនហើយចាំឲ្យគេធ្វើម្ដងតាមក្រោយបាទអញ្ចឹងបើសិនជាយើងស្រឡាញ់កូនចៅយើងមានបដិយកូនចៅឲ្យធ្វើប្រទេសផ្ដាសតាមចិត្តគាត់ចង់ទេអញ្ចឹងយើងត្រូវធ្វើឲ្យគាត់មើល2ដងហើយឲ្យគាត់ធ្វើតាមក្រោយយើងម្ដងតែបើមានកំហុសខុសឆ្គងអីមួយកើតឡើងយើងកែតម្រូវគាត់ភ្លាមអត់ឲ្យឆ្លោះឆ្លោយឬក៏បាត់បង់ឬក៏ខាតបង់អ្វីមួយជាដាច់ខាតទី2បន្ទាប់មកយើងធ្វើជាទីប្រឹក្សាឲ្យគាត់ជាជំនួយការជាអ្នកឧបត្ថម្ភជាអ្នកជួយគ្រប់គ្រងគាត់ជានិច្ចទោះបីមានរឿងអីកើតឡើងក៏ដោយយើងនៅតែនៅពីក្រោយគាត់ជានិច្ចទី3យើងអាចខ្លាយថ្ងៃក្រោយជា idol របស់គាត់ជា mentor របស់គាត់ជា coach របស់គាត់បាននាពេលអនាគតអញ្ចឹងបើសិនជាឪពុកម្ដាយមើលថែទាំកូនប៉ុណ្ណឹងហើយកូនមានស្រឡាញ់ឪពុកម្ដាយតរោឪពុកម្ដាយណាណាបានដូចចឹងទៀតអញ្ចឹងឪពុកម្ដាយកាត់មិនដាច់ពីកូនដោយសារតែមានឈាមជ័រតែមួយម្ដាយឪពុកទោះបីកូនពិបាកយ៉ាងណាធ្វើខុសយ៉ាងណាក៏ដោយក៏មិនអាចកាត់កាល់ជាដាច់ខាតយើងងាកមកមើលបុគ្គលិកវិញតាមពិតបុគ្គលិកមួយមួយអ្នកណាក៏ចង់ធ្វើល្អអត់ចង់ឲ្យខុសឆ្គងទេតែដោយកត្តាឬក៏កលតិសៈណាមួយវាកើតឡើងដោយចៃដន្យគ្នាក៏មិនបានគ្រោងទុកមនុស្សយើងអ្នកណាក៏ចង់ល្អទាំងអស់គ្នាចង់ធ្វើអ្វីជោគជ័យទាំងអស់គ្នាចង់ផ្ញើខ្លួនផ្ញើប្រាណនៅជាមួយនរណាដែលគិតថាគាត់គឺជាទីស្រឡាញ់ដែលអាចពឹងបានដូចនៅក្រុមហ៊ុនមួយបើសិនជាមានអ្នកគិតគូគាត់ថាគាត់ទីនេះគាត់អាចជ្រោកនៅបានអាចរស់នៅបានអញ្ចឹងបុគ្គលិកទាំងអស់គាត់មិនងាយរត់ចោលយើងទេនៅជាមួយយើងមួយជីវិតបាទសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនគាំទ្រឈានដល់វគ្គសរុបទៅខាងបេក្ខជនបដិសេធសូមអញ្ជើញរយៈពេល3នាទីជាសរុបសម្រាប់ការគិតនិងជាបទពិសោធន៍ហើយរួមជាយោបល់របស់ខ្ញុំអ្នកដឹកនាំល្អមិនចាំបាច់អីត្រូវតែធ្វើជាឪពុកម្ដាយរបស់បុគ្គលិកទេខ្ញុំដឹង
ថាមាតាបិតាមានតួនាទី5យ៉ាងផ្ដល់កំណើតឲ្យកូនចិញ្ចឹមកូនផ្ដល់ការអប់រំឲ្យកូនបាទរៀបជីវិតអពាហ៍ពិពាហ៍ឲ្យកូនចែកទ្រព្យសម្បត្តិតាមការគួរអាហ្នឹងគឺរឿងរបស់ឪពុកម្ដាយប៉ុន្តែបើសិនជាយើងមើលពីអ្នកដឹកនាំក្នុងនាមជាអ្នកដឹកនាំពេលដែលយើងផ្ដល់ឱកាសការងារដល់បុគ្គលិកមានន័យថាយើងផ្ដល់ទាំងការងារផ្ដល់ទាំងប្រាក់ខែផ្ដល់ទាំងចំណេះជំនាញនិងបទពិសោធន៍ហើយពង្រីកចំណងទំនាក់ទំនងរបស់គាត់ពង្រឹងអាជីពរបស់គាត់ក្នុងស្ថាប័នអានឹងមិនបើយើងបង្ហាញឲ្យបុគ្គលិករបស់យើងមានកិត្តិយសទង្វើទាំងអស់នេះបើអ្នកដឹកនាំល្អគ្មានបេះដូងគ្មានសេចក្តីស្រឡាញ់ទេគាត់មិនអាចមានឆន្ទៈមានការបដិញ្ញាចិត្តបែបនឹងទេរឿងសំខាន់មួយទៀតនៅពេលដែលអ្នកដឹកនាំល្អគាត់ផ្ដល់ឱកាសទៅដល់បុគ្គលិកដែលមានសក្តានុពលឲ្យគាត់កាន់តំណែងធំធំនឹងមិនជាឱកាសដែលគាត់បង្កើតអ្នកដឹកនាំហើយគាត់ផ្ដល់ឱកាសឲ្យអ្នកដឹកនាំទៀតនេះគឺអ្នកដឹកនាំល្អគាត់មើលឃើញពីអនាគតវែងឆ្ងាយរបស់ស្ថាប័នថាជីវិតរបស់គាត់មិនអាចនៅជាអ្នកដឹកនាំល្អរហូតទេតួនាទីរបស់គាត់គឺបង្កើតឲ្យមានអ្នកដឹកនាំបន្តវេនតទៅទៀតនេះគឺជារឿងដែលសំខាន់លោកបន្ថៃគាត់លើកឡើងបទពិសោធន៍របស់គាត់ពីខាងសែលយើងស្ដាប់មើលបុគ្គលិករបស់គាត់គឺអត់មានប្រាក់ខែទេគាត់អត់មានសម្ពាធទេហើយគាត់វិនិយោគកម្លាំងគាត់ទៅ train គេបើគេលក់បានគេបានលុយគាត់បាន commission ដែរគាត់បានចំណេញដែរគាត់អត់មានសម្ពាធទេប៉ុន្តែគំនិតនេះខ្ញុំអត់បដិសេធទេប៉ុន្តែខ្ញុំឲ្យពន្ទុទូចណាស់มันអាចយកមក apply នៅក្នុង corporate business នៅក្នុងស្ថាប័នឲ្យមាននិរន្តរភាពបានទេពីព្រោះយើងទៅគិតពី HR គិតពី finance គិតពី sales គិតពី IT គិតពីអីផ្សេងផ្សេងជាច្រើនទៀតមែនទេបងប្អូនបើសិនជាបែបនេះពេលដែល sales អត់ឡើងនៅក្នុង corporate business សម្ពាធពី chairman សម្ពាធពីshareholder มันអាចយកមក apply បានទេខ្ញុំមិនខ្ញុំឲ្យបន្ទុដែរតែវាទៀតអានឹងគឺជាចំណុចដែលយើងមើលឃើញថាអ្នកដឹកនាំល្អមិនចាំបាច់ធ្វើជាមេដាបៃតានៃបុគ្គលិកទេផ្ដល់ឱកាសបណ្ដោះបណ្ដាគេផ្ដល់ឱកាសគេនោះហើយគឺជាតម្លៃដែលយើងឲ្យបុគ្គលិករបស់យើងជាអ្នកបន្តវេនល្អទៅទៀតអរគុណបាទអរគុណច្រើនចំពោះបេក្ខជនទាំងពីរឥឡូវយើងឈានដល់ទីបញ្ចប់ហើយសូមមេត្តាងើបឈរឡើងដើម្បីអោបគ្នាអូខេហើយសូមចាប់ដៃគ្នាលើកឡើងអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកកតេបដិទ្ធភាពជាអ្នកដឹកនាំនៅកម្ពុជាដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ